ដែលមានសេចក្តីនៅក្នុងពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធគ្រប់គ្រប់ព្រះអង្គគឺសំដែងអញ្ចឹងដូចគ្នាទាំងអស់ដល់សំដែងថាសពបាបស្សៈអកតណង្គកុសលសោប្រសੰពទាសច្ចតបរិយោតពណង្គអេតੰពុទ្ធានសាសនង្គខន្តិបរមង្គតបោតីតខានិព្វានង្គបរមង្គវតន្តិពុទ្ធាអ្នកហេបបជីតោបរូបភិតីសមណោហោតិបរង្គវហេតយន្តោអនុពវេតោអនុពធិតោបដិមោខេចសੰវរោមតញ្ញុតាយចបត្តស្មੰងបន្តញ្ចសយនាសនង្គអធិចិត្តេចអាយោគោអេតੰពុទ្ធានសាសនង្គស្ដាប់បានទេញាតិញោមស្ដាប់បានទេញាតិញោមអត់ទេបើបាទក៏អត់ទៅឥឡូវចាំថាទាំងអស់គ្នាថាថាទាំងប្រសងថាទាំងប្រសក់ញោមញាតព្រោះពាក្យនេះជាពាក្យពុទ្ធវេជ្ជៈរបស់ពុទ្ធគ្រប់គ្រប់ព្រះអង្គបានជាជាបញ្ញានិងបានមាត់ក្អូបណាញោមណាសោណៈនមោទនីសัพពបាបស្សៈអកតណង្គកុសលសោបសੰពទាសច្ចតាបរិយោតៈសច្ចតបរិយោតៈតេពណង្គអេតੰងពុទ្ធាអ្នកសាសនង្គខន្តិបរមង្គតបោតីតខានិព្វានង្គបរមង្គវត្តន្តិពុទ្ធានិហេបពបជីតោបរូបភិតីសមណោហោតេបរង្គវិហេតយន្តោអនុពវេតោអនុពខិតោបាតិមោខេចសង្ឃវរោមត្តញ្ញុតាចក្ខតស្មឹងបន្តញ្ចកសយនាសនង្គអធិចិត្តេចអាយុគោអេតੰពុទ្ធាអ្នកសាសនង្គអនុមោទនីតែប៉ុណ្្នឹងមាត់ក៏អូបលែងនិយាយហើយមិនបាច់ដោះថ្មីទេក៏អូបទៅហ្មងនេះតើនឹងឯដែលបានពោលនៅពុទ្ធវេជ្ជៈរបស់ពុទ្ធគ្រប់គ្រប់ព្រះអង្គសេចក្តីជាភាសាខ្មែរថាការមិនធ្វើបាបទាំងពួងការញាំងកុសលឲ្យកើតឡើងការធ្វើចិត្តរបស់ខ្លួនឲ្យផលផងនេះគឺជាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធទាំងឡាយខន្តីជាសេចក្តីអត់ធន់ជាតបៈធរដល់ដំព្រះពុទ្ធទាំងឡាយតែងពោលថាព្រះនិព្វានជាធម្មជាតិដ៏ឧត្តមបុគ្គលដែលសម្លាប់សត្វដតីមិនឈ្មោះតាបព្វជិតទេបុគ្គលដែលព្រានបដៅសត្វដតីក៏មិនឈ្មោះតាសមណៈឡើយការមិនតេះដៀលមួយការមិនបៀតបៀនមួយការសង្រួមក្នុងបដិមោកមួយភាពជាអ្នកដឹងប្រមាណក្នុងផ្ាត់មួយការដេកនឹងអង្គុយក្នុងទីស្ងាត់មួយការជាយាមក្នុងអធិចិត្តមួយនេះជាព្រះពាក្យព្រានបដៅរបស់ព្រះពុទ្ធទាំងឡាយសូមអនុមោទនាចឹងបានន័យថាពាក្យព្រានបដៅពុទ្ធវេជ្ជៈរបស់ព្រះអង្គវានៅត្រង់ចំណុចហ្នឹងសัพពបាបស្សៈអកតណង្គមិនធ្វើបាបទាំងពួងឈប់ធ្វើបាបនៅ
ឈប់ហើយឈប់យូរនៅយូរហើយកើកូនចាស់ឈប់ធ្វើបាបនៅឈប់ហើយឈប់តាំងពីថ្ងៃលោកចូលបួសមកម្លេះកើអញ្ចឹងបានន័យថាព្រះដ៏មានពុទ្ធិជាអម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាសព្វបាបសាករណង្ការមិនធ្វើបាបនេះគឺជាកម្ពីនៃព្រះវិន័យមួយឃើញទេកោសលសោបសម្បទាការបំពេញកុសលដល់ព្រមឥឡូវនេះដែលយកចង្ហាន់មកប្រគេនព្រះសង្ឃមកធ្វើចង្ហាន់នៅវត្តប្រសាទនាងខ្មៅឈ្មោះថាបំពេញកុសលទេញាតិញោមណាបំពេញហើយជាមួយប្រគុណចាស់ញាតិញោមមើលមិនតែខែតតកែវមិនតែនៅចិត្តនឹងឯណាញោមគឺច្រើនណាស់ក៏សឹងថាមកផ្ទៃប្រទេសក៏ដែលមកមួយខែត2 3អង្គមួយខែត2 3អង្គមកដល់ទីនេះហើយឥឡូវនេះមាន370អង្គថ្ងៃទី19ទី20ខែកក្កដាខាងមុខនេះបួស20អង្គទៀតដល់ដែលកោប្រមាណមិញទៅមកហ្នឹងអញ្ចឹងវាឡើង390អង្គហើយញាតិញោមតើអញ្ចឹងបានន័យថាហើយអ្នកមកបួសក៏មិនមែនអ្នកស្រុកហ្នឹងទៀតតើសិតតែមកពីឆ្ងាយដើម្បីមកផ្ញើខ្លួនផ្ញើប្រានឬតែញាតិញោមយកចង្ហាន់មកច្រើនគេមកផ្ញើខ្លួនផ្ញើប្រានឬតែញាតិញោមតើអញ្ចឹងឯងដែលថាបំពេញកុសលប្រគេនប្រសង់ទំនប់បំរុងប្រសង់គោរពប្រសង់ស្ដាប់ពាក្យទូលមានព្រានបដារបស់លោកអ្នកសពបុរសហើយក៏បំពេញចិត្តប្រព្រឹត្តជាមួយនឹងកុសលឈ្មោះថាការបំពេញកុសលមែនញាតិញោមតើសច្ចតបរិយោតពណੰការជំរះចិត្តឲ្យស្អាតផលផងដែលប្រះចាអំពីលោភៈប្រះចាអំពីទោសៈប្រះចាអំពីមោហៈឈ្មោះថាចិត្តនឹងវាផលផងដូចក្នុងថ្ងៃនេះអញ្ចឹងនៅលោកដែរញាតិញោមនៅលោកដែរអត់ទេចាំមកដល់នេះញាតិញោមនៅទោសៈដែរអត់ទេមិនទោសមកដោយសារខកយាយនេះទៅយាយនេះទៅតានោះអត់មានទៅអ្នកណាទេណាស់ញោមណោធ្វើម៉េចបើសាលាឆាន់យើងវាតូចមិនតូចទេបើស្តង់ដាសាលាឆាន់នេះវាត្រូវធំណាស់តែទោះរឿងលោកច្រើនញោមអត់កន្លែងអង្គុយឃើញទេញាតិញោមអញ្ចឹងបាននាំគ្នាតទៅត្បូងទៀតញោមឃើញដាក់ដៃត្បូងតទៅត្បូងទៀតតត្បូងហើយយើងទម្លាយអាសាលានេះដើម្បីឲ្យវាទលីបានញាតិញោមអង្គុយបើតាមពិតសាលាវាធំមិនប៉ិនទោះរឿងលោកច្រើនណាស់ញោមណទោះលោកច្រើនទេអត់ទោះទេចាំមិនលឺកណាកូនចាស់អត់មានទោះមិនលោកច្រើនទេលោកច្រើនហ្នឹងគឺជាសក្ខីភាពថាសាសនារបស់យើងមានប្រសង់កាន់តែច្រើនទៅច្រើនទៅអសូរណាស់ញាតិញោមវត្តខ្លះលោកសង្ឃមានតែ2អង្គញាតិញោមមកវត្តណាស់ញាតិញោម2អង្គ3អង្គស្ដាយពហិញាតិញោមខំធ្វើអស់សិតតែ10 20ម៉ឺនដុល្លារស្ដាយគាត់ធ្លាប់ធ្វើលេងអស់សិតតែ5 6ម៉ឺនដុល្លារតែទីបំផុតអត់លោកនៅស្ដាយសធាញាតិញោមណាញោមញោមអើយមិនអីទេមិនហេវមិនអីទេណាអីទេទៅ10 8នាទីឯងចប់លើហើយបើអញ្ចឹងបានន័យថាស្ដាយតែអ្វីដែលនៅទីនេះញាតិញោមអត់មានស្ដាយទេកលៃណាក៏ប្រសង់ប្រើប្រាស់បានផងអស់ក៏គាត់កលៃណាដែលថាទលីសំបីដាក់បានម្អងអត់មានសោះណែនដូចកតំញោមពហិក៏មានសាលាបលៃដែលញោមខំកសាងបានប៉ុណ្ណឹងឥឡូវហើយដាក់លោកខាងក្រោមណែនផ្ឹសឃើញទេញាតិញោមអើលើសាលា3បន្ទប់ថ្នាក់លើណែនណែនផងអស់អត់មានទលីមួយណាទេសាលាបលៃខាងនេះលោកញុកលោកណែនលោកទៀតញោមសាលសុំសាលា
បឋមសិក្សាខាងក្បូរវត្តនោះរៀនពីបន្ទប់ណែណែនពឹសទៀតអត់មានខ្វះលោកទេឲ្យតែញោមចង់ធ្វើបុណ្យឮទេអ្នកញោមណែដែលជំរះចិត្តនេះសច្ចតបរិយោតៈប៉ុណ្ណឹងគឺជំរះចិត្តរបស់ខ្លួនឲ្យផលរផង់ផលរផង់ដោយអីផលរផង់ទៅដោយកុសលធម៌ណាញោមណោបុផាល្អស្រស់ព្រោះអីអ្នកញោមព្រោះទឹកសន្សើមព្រះសង្ឃល្អស្រស់ព្រោះញាតិញោមអ្នកបំពេញកុសលមែនមែនញាតិញោមមកចុះព្រះពុទ្ធសាសនាល្អស្រស់ព្រោះនៅណាថាល្អស្រស់ព្រោះបរិស័ទ4ចម្ពោះភិក្ខុភិក្ខុនីឧបាសកនិងឧបាសិកាមិនចឹងញាតិញោមមកនឹងអាស្រ័យលើញោមមួយទៀតដែលព្រះធម្មនុភិកបងសំដែងថាសេចក្តីអត់ធន់នេះជាតបៈធរដល់ដំព្រះពុទ្ធទាំងឡាយលោកតែងពោលថាព្រះនិព្វានជាធម្មជាតិដល់ដំបុគ្គលដែលសម្លាប់អ្នកដតីមិនឈ្មោះតបៈបចិត្តទេបុគ្គលដែលបៀតបៀនអ្នកដតីមិនឈ្មោះតសមណៈទេចឹងឯងដែលថាខន្តីជាតបៈធរដល់ដំឧត្តមវិសេសវិសាលពុះពោះហើយព្រះនិព្វានជាគុណជាតិដល់ដំឧត្តមឧត្តមវិសេសវិសាលពុះពោះចឹងហើយបានមានរឿងអីក៏ដោយយើងទ្រាំញោមណាទ្រាំកំណត់តើទោះបីរងពាកគេជេរយើងរងពាកគេនិយាយដើមយើងមិនខ្វះឯងអ្នកនិយាយដើមខ្ញុំចុះទៅទៀតហើយនិយាយនោះទៅទៀតហ៎អាវត្តខ្លួនឯងនេះអត់ប្រគេនទេទៅដល់ប្រាសាទនាងខ្មៅអូគេធ្វើទៅអូទៅទៀតហ៎ហ៎ធ្វើមើលតែអត់លោកធ្វើបន់លោកហ្នឹងក៏លោកយកលោកវត្តយើងក៏លោកដែរអូគេជូគេគេថាអញ្ចឹងក៏ដោយថាទៅមែនទេខ្ញុំណោះសំខាន់មិនមែនលោកវត្តនេះវត្តយើងមិនមែនលោកវត្តណាវត្តគេទេវត្តណាក៏វត្តយើងអញ្ចឹងមែនទេញាតិញោមមែនមែនញាតិញោមវត្តណាក៏វត្តយើងដែរអត់មែននេះវត្តនេះវត្តអញណាវត្តនោះវត្តយីឯងណាអត់ទេអត់ទេវត្តណាក៏ក៏វត្តយើងដែរមែនមែនញាតិញោមអញ្ចឹងឯងយើងអំណត់អំណត់នៅពាក្យទាំងអស់នេះបានបំពេញសេចក្តីល្អដល់ខ្លួនឯងខន្តីគេហៅថាខន្តីជាស្ពានវិញ្ញាណសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួននិព្វានទៅទៅដោយអីទៅដោយខន្តីហ្នឹងជាស្ពានចិន្តាសូមអនុមោទនាសាធុបន្តិចសិនហ្នឹងអត់ទាន់ចប់ទេព្រោះធម៌វាច្រើនអញ្ចឹងអាទេសឲ្យលឿនដើម្បីត្រឹមតែ20នាទី25នាទីត្រូវចប់មួយទៀតបៀតបៀនសត្វមិនឈោះតែសមណៈទេសម្លាប់សត្វមិនឈោះតែបព្វជិតទេការបៀតបៀនសត្វការសម្លាប់សត្វអ្នកបុះត្រូវការទេបើអ្នកបុះញោមមកដល់វត្តប្រាសាទឃើញលោកសង្ឃបងសំណាញ់ញាតិញោមយកចង្ហាន់មកទៀតទេអត់ទេបើមកដល់ឃើញប្រសង់កាន់ស្នោផងកាន់ទ្រូងផងកាន់លុបផងកាន់ប្រដាប់តាក់ឆ្កែទៀតញាតិញោមយកចង្ហាន់មកទៀតទេអត់ទេចុះប្រសង់គ្រប់អង្គយើងបុះឲ្យនៅបៀតបៀនសត្វទៀតទេអត់មានទេអញ្ចឹងបានន័យថាព្រះសង្ឃក៏ដូចជាអ្នកបុស្សមណៈគឺមិនបានបៀតបៀនសត្វមិនសម្លាប់សត្វឈ្មោះថាជាអ្នកបំពេញតបៈធរដល់ដំមួយទៀតដែលបងសំដាយថាការមិនតេះដៀលមួយការមិនបៀតបៀនមួយការសង្រួមក្នុងបដិមោកមួយភាពជាអ្នកដឹងប្រមាណក្នុងផាត់មួយការដេកនៅអង្គុយក្នុងទីស្ងាត់មួយការព្យាយាមចិត្តដល់ប្រសើរពោះមួយទាំងអស់នេះឈ្មោះថាជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អញ្ចឹងការមិនតេះដៀលមួយកុំតេះដៀលញាតិញោមរឿងអីក៏ដោយតេះដៀលអ្នកដទៃវាតើខ្លួនយើងវាល្អជាងអ្នកនោះមែនទេញាតិញោមយើងហ៊ាននិយាយដើមគេអាក្រក់តើយើងនឹងល្អជាងគាត់នឹងឬក៏អត់ហ៊ាននិយាយថាគេផឹកស្រាតើយើងឈប់ផឹកនៅហ៊ាននិយាយថាគាត់ឯងនឹងអត់ដែរចូលវត្តចោះយើងចូលវត្តនៅហ៊ាននិយាយថាគាត់ឯងអត់សុំសិលចោះយើងមានសិលនៅហ៊ាននិយាយថាលោកសង្ឃឥឡូវអត់កើតចោះយើងនឹងគ្រាន់បើជាងលោកនៅណាយោមណោ
ណាស់ញោមណោះនេះអ្នកខ្លាចលោកឥឡូវអត់កើតទេដោយកាលមុនសោះលោកឥឡូវយ៉ាប់ចុះយើងនឹងប្រក្រានជាងលោកនៅឃើញទេញោមក្រានជាងលោកនៅសាមណេរប៉ណ្ណេះសិល10ចុះយើងសិលប្រមាណទៅហើយខ្លះអ្នកនិយាយដើមលោកអត់មានសិល5ផងណាហើយថាយើងថាលោកឥឡូវកើតអត់បានប្រហែលលោកផងហ៊ានថាលោកអត់កើតមែនទេញោមណោះនឹងឯងនៅជាមួយស្រីក៏មាននៅជាមួយស្រាក៏មាននៅជាមួយលបែងក៏មាននៅជាមួយរឿងអភិនញៀនកឆាចុះលោកសង្ឃមានរឿងអីកាលតែគ្នាទាស់បន្តិចនៅក្មេងៗអាសារត់តិចតិចទៅញោមហើយរត់ទៅកុំឲ្យញោមឃើញណារត់តែគ្នាលោកណាញោមណាអើនៅក្មេងៗជិះវាអាសាយំបន្តិចធម្មតាទេស្ងាត់ស្ងាត់ជិះយំណាញោមយំលេងអញ្ចឹងអើចេះតែប្លែកចុះឡើងគេយំលេងអញ្ចឹងណាញោមអើដល់បានលោកគ្រូជួយណែនាំអ្នកពីរផ្ដៅឲ្យទៅស្ងាត់អញ្ចឹងទៅអានឹងវាអញ្ចឹងទេតាមពិតនោះហើយយើងមិនមានតែគ្រាន់បើជាងឡោះលោកមិននៅក្នុងវត្តសង្រួមល្អប្រសើរបដិបត្តិត្រឹមត្រូវប្រព្រឹត្តធម៌ល្អហើយចេះតែថាលោកឥឡូវកើតចេះយើងនឹងកើតជាងលោកបែអត់ឃើញទេញាតិញោមអើមនុស្សឥឡូវកើតទេខូចចេះយើងស្លាប់ខូចឯអត់បើយើងស្លាប់ខូចកុំថាគេខូចចឹងការមិនទេដៀលមួយជាអាវាទរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គមួយទៀតការមិនបៀតបៀនសត្វសម្រាប់មនុស្សការមិនបៀតបៀនក៏ឈ្មោះតែជាអាវាទរបស់ព្រះសម្មាសម្ពុទ្ធមួយទៀតការសង្រួមក្នុងបរិមោកនៃបរិមោកនឹងខាងប្រសងញាតិញោមណាមានចតុបារិសុទ្ធសិលបច្ចយសន្និសិទ្ធសិលអជីវបារិសុទ្ធសិលចតុបារិសុទ្ធសិលទាំងអស់នឹងឯងឈ្មោះថាជាបដិមោកចុចចុចជាដើមទេលឿនណោះព្រោះម៉ោងវាលឿនជាទេទេលឿនណោះណាញោមឲ្យញោមប្រញាប់ពិសាបាយមួយទៀតបាទនេះថាការដឹងប្រមាណក្នុងផ្ដដឹងប្រមាណក្នុងការឆាន់ដោយប្រសងស្លុកដឹងប្រមាណក្នុងការឆាន់របស់លោកឆាន់ហើយឥឡូវនេះអត់វិចទេញោមចាំមើលឡើងទៅចោលទាំងអស់មែនទេញោមជឿមជឿអត់ទេអត់យកទៅទេឡើងទៅទាំងអស់ស្អែកឡើងចាំមើលទៀតមានអ្នកមកឲ្យអត់ព្រលឹមឡើងទៀងអត់មានអ្នកមកទេព្រលឹមឡើងឆៃប៉ៅឆៃប៉ៅញឹកពេកសៀងសៀងញឹកពេកឆៃប៉ៅឆៃប៉ៅញឹកពេកសៀងសៀងញឹកពេកឆៃប៉ៅឆៃប៉ៅញឹកពេកសៀងអត់មានអីខុសវិញហ្នឹងឯងនេះបើអញ្ចឹងចាំតែថ្ងៃត្រង់វាមានច្រើនមុខអញ្ចឹងដើម្បីបានជាការបដិបត្តិអញ្ចឹងឲ្យស្គាល់ប្រមាណក្នុងផ្ាត់ដូចគ្នាដែរយើងក៏ស្គាល់ប្រមាណក្នុងអាហារដែរមែនទេញោមណោះឈឺក្រពះលែងហូបអាហារហូបអាប្រៃពេលខ្លះធ្វើទុកទឹកនំផ្អែមពិសារបស់ជាតិស្ករក៏មិនស្គាល់ប្រមាណអញ្ចឹងព្រះអង្គសម្ដែងស្គាល់ប្រមាណនៅក្នុងផ្ាត់មួយទៀតដេកនឹងអង្គុយក្នុងទីស្ងាត់សនុកបដិបត្តិធម៌មិននៅប្រជុំជាមួយនឹងបុគ្គលដែលប្រព្រឹត្តតែអបាយមុខមួយទៀតគឺជាអ្នកជាយាមក្នុងអធិចិត្តក៏អធិចិត្តហ្នឹងបានតែក្នុងចិត្តដ៏ស្ងប់គ្មានមន្ទិលគឺរាគៈទាំងអស់នេះឈ្មោះថាជាអាវាទរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គសូមអនុមោទនានេះបានចប់ញោមរៀងវែងហ្នឹងចប់ហើយនឹងប៉ុណ្្នឹងហើយញោមណាការសំដែងក្នុងអាវាទរបស់ព្រះដ៏មានពុទ្ធិជាអង្គម្ចាស់គ្រប់ព្រះអង្គដែលមានក្នុងព្រះអថកថាធម្មបទត្រង់ពុទ្ធវគ្គនៃវគ្គទី14នៃព្រះគម្ពីរធម្មបទប្រមាណប៉ុណ្ណេះមានការលើសលោះខុសឆ្គងយ៉ាងណាសូមប្រគល់ម្ចាស់ពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យទោសហើយក៏សូមថ្លែងអំណរគុណញោមញាតិទាំងអស់គ្នាដែលបានអញ្ជើញមកតាំងពីឆ្ងាយឆ្ងាយឬក៏អ្នកនៅជិតទិសទាំង8អញ្ជើញមកធ្វើចង្ហាន់នៅទីនេះសូមមានការខុសឆ្គងយ៉ាងណាសូមពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះ
ទឹកប្រាក់បូជាពធទេសនាបានចំនួន 882,400 រៀលសំពវណ្ណាលោកម្ចាស់ព្រះអង្គព្រមចំនួន 40,000 រៀលនៅសល់ 842,400 រៀលសម្រាប់ធ្វើចង្ហាន់ស្អែកស្អែកបន្តទៀតណាញោមណាសូមបានជាប្រយោជន៍បានជាសេចក្តីសុខបានជាមគ្គផលដល់បុព្វការីជនដល់ពុទ្ធបរិស័ទដល់ខ្ញុំកណាអាត្មាភាពផងសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអញ្ញងសង្ឃពេនៈសមត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវំទេវាគន្ធវានិវេតយោសាពេលោកំហេយេសាតាជីវន្តាហារហេតុកំអោចណងសាពេលខន្ធតមមេចេតសាទេសូមអនុមោទនាចាំផ្ដើមពីនុងឯងត្រង់កំដែងធัวទិញណាធ្វើពុនទាំងក្រិនយ៉ាអង្គវាំងសាតែសំប្រាំពុំថយពុំបន្ទូប្រយោជន៍យូអង្គវែងឆ្នាំសំរាញ់ពញ្ញាំងតាមដល់សំសាន់ទាំងភូមិត្រៃហេតុនោះអីលូវនិញយើងខ្ញុំនិញសាទរក្រៃបបិនព្រាងគុណថ្លៃសូមនេមុនប្រងទេដែលជាប់ខណ្ឌដោយមោហាអយកើតមានបញ្ញាប្រកបនេះទីនិញហងសូមអនុមោទនាសូមអនុមោទនាអ្នកមัทធរតនត្យស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអេចលីគោរពនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាគង់គស់បំផុតនៅក្នុងលោកសូមនមស្ការថ្វាយបង្គំចំពោះ
ព្រះមហាធេរៈគ្រប់ព្រះអង្គនៅទីអារាមវត្តនានាដែលបានស្ដាប់ឮតាមវត្ថុធ្វើសេចក្តីរាប់អានចំពោះព្រះអនុថែជាសមណៈសិស្សគ្រប់គ្រប់ព្រះអង្គដោយសេចក្តីរាប់អានគង់ពោះសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដែលបានអញ្ជើញមកនៅទីអារាមវត្តបុរាណនិវេសប្រាសាទនាងខ្មៅថ្ងៃនេះគឺជាថ្ងៃប្រហ័ស3កើតខែបឋមសាទឆ្នាំមមែសព្វស័កពុទ្ធសករាជ2559ដែលត្រូវនឹងថ្ងៃទី18ខែមិថុនាឆ្នាំ2015ក្នុងនោះមានពុទ្ធបរិស័ទជើញមកអំពីភូមិព្រែកតាហុងភូមិទួលសង្កែឃុំកំពង់កុងស្រុកកោះធំខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកពីភូមិកំពង់ស្វាយកណ្ដាលឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកអំពីក្រុងតាខ្មៅខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកអំពីភូមិខ្វាវឃុំខ្វាវស្រុកចំណោះជើងវត្តបតុមសូរិយាស្រុកត្រាំកក់ខេត្តតាកែវពុទ្ធបរិស័ទជើញមកពីភូមិស្វាយឃុំព្រៃញៀតស្រុកកងពិសីខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកពីផ្សារត្រាំខ្នាឃុំស្នំក្រពើស្រុកបសែតខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកពីភូមិឈើទាលជ្រុំឃុំត្រមែងស្រុកឈូកខេត្តកំពតពុទ្ធបរិស័ទជើញមកពីភូមិព្រៃស្នូលព្រៃស្រូលភូមិត្រពាំងទន្លប់ភូមិសេរីភៀតភៀតទេសេរីផាត់ទេយ៉ាងសេរីផាត់ខាងជើងសេរីផាត់ជើងវត្តអង្គពពេលនិងវត្តវិហារពូនឃុំទួល7ស្រុកបសែតខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកពីភូមិព្រៃតាថុកភូមិបង្ខ្យាងឃុំបង្ខ្យាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលពុទ្ធបរិស័ទជើញមកអំពីភូមិត្រពាំងរៀងភូមិត្រពាំងរុនឃុំតានីស្រុកអង្គរជ័យខេត្តកំពតពុទ្ធបរិស័ទជើញមកអំពីភូមិឈុកសភូមិអូត្រែងភូមិព្រៃតាំងមានភូមិអង្គសង្គ្រាមចំណោះជើងវត្តអង្គតាព្រំមានជ័យឃុំព្រៃញៀតស្រុកកងពិសីខេត្តកំពង់ស្ពឺពុទ្ធបរិស័ទជើញមកអំពីចំណោះជើងវត្តអង្គពន្លឺឃុំតនីស្រុកអង្គរជ័យខេត្តកំពតលោកកុងវណ្ណាអ្នកស្រីនៅញឹកនៅភូមិព្រៃថ្លង់សង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញពុទ្ធបរិស័ទជើញមកអំពីភូមិអង្គរវីភូមិចរនាងខ្ពស់ឃុំតាំងយ៉ាបស្រុកព្រៃកបាសខេត្តតាកែវពុទ្ធបរិស័ទជើញមកអំពីភូមិឈើទាលជ្រុំវត្តឈើទាលជ្រុំឃុំត្រមែងស្រុកឈូកខេត្តកំពតនិងពុទ្ធបរិស័ទជើញមកអំពីភូមិចម្រើនផលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញពុទ្ធបរិស័ទជើញមកអំពីភូមិកាប់នឹមត្រពាំងត្របែកស្វាយចោបត្រពាំងធ្នងឃុំខ្វាវស្រុកសំរោង
ខេត្តតកែវបាទទាំងអស់គ្នានឹងបានអញ្ជើញមកធ្វើចង្ហាន់ប្រគេនចំពោះដល់ព្រះសង្ឃក៏ដែលបានគង់សិក្សារៀនសូត្រនៅនឹងទីអារាមវត្តបុរាណនិវេសប្រាសាទនាងខ្មៅហើយសត្វតែមានតយទៀននិងមានបច្ច័យសម្រាប់ទុកដាក់ធ្វើចង្ហាន់ព្រះសង្ឃហើយក្រុមពុទ្ធបរិស័ទបាសកថៃខននៅសង្កាត់ដើមមានក្រុងតាខ្មៅនោះបាននាំយកនៅបច្ច័យចំនួន1លាន650,000 រៀលក៏ដើម្បីធ្វើចង្ហាន់ព្រះសង្ឃផងដែរហើយនឹងសម្រាប់ធ្វើទីដតីដតីនៅក្នុងវត្តនេះដោយញាតិញោមឃើញស្ដាប់ហើយសាលាបលីទៅតែហើយក៏ឥឡូវត្រូវធ្វើសាលាឆាន់នេះដោយសារតូចពេកញាតិញោមអង្គុយអត់កើតតែប្រសងប៉ុណ្ណឹងទៅអស់កន្លែងញាតិញោមអង្គុយបាត់ទៅហើយអញ្ចឹងត្រូវតទៅត្បូងហ្នឹងត្រូវវាយជញ្ជាំងហ្នឹងត្រូវទម្លាយឲ្យស្មើគ្នាបាទហើយនៅស្ដាស្រះខាងនោះវាទឹកមិនគ្រប់គ្រាន់សម្រាប់ប្រសងច្រើនណាស់ញោមពិបាកណាស់មិនមែនស្រួលទេណាបើនិយាយប្រាប់ត្រង់ណាស់ញោមមិនមែនស្រួលទេណាពិបាកណាស់បើពិបាកណាស់ចាំកូនគេចាំកូនគេហើយត្រូវមាត់គេទៀតបើនៅខ្លួនមួយនៅទេសនាហើយទៅសឹងមិនសុខទេសុខចិត្តមកធ្វើឲ្យពិបាកអញ្ចឹងពិបាកហើយត្រូវមកគេទៀតបើអញ្ចឹងនេះយ៉ាងណាយ៉ាងណាក៏អាត្មាស្មារតីរបស់អាត្មាគ្រប់ព្រះអង្គនេះគឺដើម្បីតែសងគុណពុទ្ធសាសនាប៉ុណ្ណោះព្រោះដែលមានមុខមាត់ប៉ុណ្ណេះមានដៃជើងប៉ុណ្ណេះចាប់ពីអាយុ13មកដល់ប៉ុណ្ណេះហ្នឹងគ្មាននរណាចិញ្ចឹមក្រៅអំពីពុទ្ធសាសនាចឹងបើយើងសងអីមិនកើតមានតែសងតាមវិធីហ្នឹងក៏តាមវិធីហ្នឹងជួយឲ្យសិស្សប្អូនសិស្សប្អូនខាងក្រោយហ្នឹងលោកបានរៀនសូត្រឲ្យបានស្រួលហើយជាតំណតអស់ពីមនុស្សចាស់នៅសល់ក្មេងៗដើម្បីជាតំពាំងស្នងឫស្សីយើងពេលឫស្សីយើងចិត្តងប់មែនទេញាតិញោមហ្នឹងហើយឥឡូវនេះដើម្បីកំឲ្យខាតតែពេលវេលាដ៏មានតម្លៃសម្រាប់ញាតិញោមអ្នកស្ដាប់ពធទេសនាស្មើលើកឡើងនៅក្នុងគម្ពីរសុត្តន្ត3ដកសង្ឃយុត្តនិកាយមហាវីរវៈ3ដកលេខ39ត្រង់ទំព័រ65នៅដែលព្រះពុទ្ធបរមគ្រូជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងប្រាសរុបចំពោះភិក្ខុទាំងឡាយនៅចិត្តក្រុងសាវត្ថីព្រះអង្គសម្ដែងថាយេសង្ឃសធិជ្ជសីលัญចៈបសត្តោធម្មទេសនាំទេវេភិក្ខុទេវេកាលេណបច្ចន្តៈព្រហ្មចរិយាកថាសខន្តិសេចក្តីភាសាខ្មែរថាមនាលភិក្ខុទាំងឡាយពួកជនណាមានសទ្ធាមានសិលមានសេចក្តីជ្រះថ្លាមានការឃើញច្បាស់នៅធម៌ពួកជននោះរមែងដល់នៅសេចក្តីសុខជាទីប្រជុំចុះក្នុងព្រហ្មចារ្យៈអស់កាលដ៏សមគួរ
សេចក្តីនេះព្រះអង្គសំដែងលើភិក្ខុទេតែព្រះអង្គទ្រង់ត្រាស់ក្នុងន័យហ្នឹងថាពួកជនណាពួកគឺយើងនិយាយថាក្រុមថាមនុស្សច្រើនគេមិនដែលនិយាយមនុស្សម្នាក់ថាពួកឯងគឺនិយាយមនុស្សច្រើនពួកជនណាជនណានេះបានន័យថាព្រះអង្គមិនតាន់សរុបលើបុគ្គលណាម្នាក់ទេមិនតាន់និយាយលើប្រសង់ហើយក៏មិនតាន់និយាយលើក្រហាស់មួយណាដែរអញ្ចឹងព្រះអង្គនិយាយទូទៅថាពួកជនណាក៏ដោយដែលមានសទ្ធាមួយដែលមានសិល2ដែលមានសេចក្តីជ្រះថ្លា3ដែលមានការឃើញច្បាស់នៅធ4ពួកជននោះរមែងបាននៅសេចក្តីសុខហើយរមែងប្រជុំចុះក្នុងព្រហ្មចរិយៈតាមសមគួរញាតិញោមស្ដាប់យល់ទេញាតិញោមយល់ទេណែនិយាយយល់យល់លឹកស្ងាត់ឈឹងយល់ទេណាហ្នឹងហើយអត់ស្ងាត់ចឹងយល់ទេបាទយល់ហើយយល់ហើយណងតែស្ងាត់ចឹងយល់ហើយម៉ែតែទេសនាយោស្ងាត់ចឹងតែយល់ហើយហើយតែយល់រៀបចំហួរកន្លែងចប់ហ่ะព្រោះយល់យល់ឡើងស្ងាត់ទៅចឹងយើងគួរពិចារណាក្នុងសេចក្តីហ្នឹងថាពួកជនណាដែលមានសទ្ធាចឹងធរហ្នឹងមាន4ណាយេសង្ឃសទ្ធាចសីលញ្ចប្រសាទតោធម្មទេសនាំងចឹងបានន័យថាសទ្ធាសិលប្រសាទៈហើយនឹងធម្មទេសនាំងការឃើញនៅធម៌ដល់ប្រសើរ4នេះរមែងនាំមកនៅសេចក្តីសុខសុខអ្មេចទៅដូចគុណសុខបើគេខំធ្វើមកកណោគេមិនសុខឯងគ្រាន់តែយកធម៌ប៉ុណ្ណឹងមកសុខសុខមួយមុខនេះមិនមែនអង្គុយបន់ឲ្យបានសុខមកចូលទេញោមអើយញាតិញោមបើឲ្យតែឆ្លើយអត់សូវលឺចឹងក៏យល់ដែរយល់ហើយបានឆ្លើយមិនសូវលឺចឹងនោះញាតិញោមអើយណែណែបានមិនសូវយល់ហ្នឹងរៀងលឺចឹងហ่ะអញ្ចឹងបានន័យថាសេចក្តីសុខមិនមែនអង្គុយឲ្យសុំសុខបានទេអ្នកណាក៏ដោយសុំអត់បានទេឥឡូវយើងទៅសុំពីអ្នកណាមកសុំពីព្រះអុចធូប3សរសៃបងឯងព្រះអង្គសុំឲ្យបានសុខសុខទេញាតិញោមសុខទេសុំអញ្ចឹងសុខទេតើសុំពីព្រះសុំឲ្យបានសុខធូប3សរសៃតម្រុំបានដោតនៅជើងធូបញោមណែក្រាន់តែនិយាយរៀបរាប់អស់សឹងមកកណាត់ដើមមិនបានដោតគុណប្រពុតគុណបធរគុណប្រសង់ទស្សបារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកខ្ញុំមកនេះគឺមកសុំនរមកគឺសុំឲ្យបានសុខសុំកុំឲ្យក្បាលជាគង់ខ្ញុំនឹងឈឺតទៅទៀតសុំកុំឲ្យចកេះខ្ញុំនឹងពិបាកអង្គុយទៀតសុំកុំឲ្យខ្ញុំនឹងមានរោគគៀណាមកបៀតបៀនទៀតសុំខ្លួនឯងអស់ចិត្តសុំឲ្យកូនយើងម្ដងសុំឲ្យអាមួយវានៅកពតនោះបានសុខសុំអាមួយវាទៅរស់ស៊ីនៅភ្នំពេញនោះបានសុខសុំកូនអស់ហើយសុំឲ្យចៅទៀតអាចៅមួយនៅជាមួយរាល់ថ្ងៃនឹងកំបោវាក្តៅខ្លួនយំយប់ពេកសុំឲ្យចៅអស់ហើយសុំមកជ្រូកក្នុងទ្រុងទៀតចិញ្ចឹមជ្រូកហើយសុំមកជ្រូកកុំងាប់អីឲ្យឆេងម៉េងខាងមុខនឹងមកត្រូវប៉ាន់ឡើងមកក៏លោបានថ្លៃលក់បានលុយច្រើនសុំជ្រូកឲ្យសុំឲ្យគោទៀតសុំមកឆ្កែសុំមកឆ្មាទៀតបើសុំបានទាំងអស់ស្រួលទេញោមញាតិញោមបើសុំបានស្រួលទេស្រួលហ่ะសុំបាន
លេងសុំសិលលេងធ្វើទៀនលេងធ្វើអីទាំងអស់អង្គុយតែសុំទេមកណាយោមណាណាយោមណាអង្គុយតែសុំទេសុំមិនបានដឹងដល់បានអង្គុយតែសុំទេមកតែអាស្មាគិតថាដូចយ៉ាប់វិញញោមលីដូចយ៉ាប់ហ្នឹងរឿងសុំបានហ្នឹងប្រហែលឈឺឈឺស្កាត់រត់មហោលោកដូចកូនសុំអាមេមកមេណារឿងស្វាងតិចអីលោកមិនដឹងអាមេស្វាងញោមបើតែកូនជះទឹកឲ្យមកធុងមកជះស្មាតែនេះជះជិលតែគេរត់ជះជះជះឈុចជាយន់តោមកចប់ជះអស់មកធុងជាហើយមិនទៅញោមមានធូររីដូចស្វាងឯនេះគុណឯងដូចស្រស់ស្រាយសួរពីព្រឹកមានងូតទឹកអត់តាន់ងូតបោះអញ្ចឹងបានស្រស់អស់មកធុងហើយអាហ្នឹងវាអញ្ចឹងឲ្យឲ្យបានសោតសោតបានតែសុំសុកសុកអត់បានទេលឺដែរញោមលឺដែរអើយើងទៅសុំទេវតាទេវតាជួយរសាខ្ញុំឲ្យបានសុកទេវតាក៏មិនឃើញយើងមើលទេវតាអត់ឃើញផងហើយមិនដឹងបានសុកអីអត់អត់ទេភាសិតបុរាណខ្មែរលោកថាចេះពីរៀនមានពីរកប្រឹងរៀនណាស់បានចេះហ្នឹងមិនទៅសុំគ្រូឲ្យចេះទេណាចឹងមែនទេញាតិញោមនេះព្រះអង្គគ្រប់អង្គចឹងដែរណាមិនបានទេអ្ហ៎មឺដល់មកវត្តប្រាសាទនាងខ្មៅហ្នឹងលោកសនៈទេឬលោកគ្រូកកដាហ្នឹងក៏ទេលោកគ្រូផិនវុធីហ្នឹងក៏ទេសនៈទេចឹងមកឲ្យលោកឆ្លងទេតែមកខ្ជិលដេកចាំមកបើអត់ឆ្លងទេដូចគ្នាអញ្ចឹងញាតិញោមអញ្ចឹងដែរមែនបានទេតាឮតវត្តណាប្រកែតវត្តនឹងសុំឲ្យបានសុខក៏មិនសុខដែរអញ្ចឹងភាសិតខ្មែរតាចេះពរៀនមានប្រកត្រូវនោះមហាត្រូវញោមញោមអើយត្រូវទេត្រូវណាស់ណាចេះពរៀនបើមិនរៀនអត់តែខ្ជិលចេះមែនអគុយអគុយបើអស់បញ្ចូលបានតែចំណេះដឹងហើយនឹងសេចក្តីសុខដែលកើតចេញពីបុណ្យគ្មានណាបញ្ចូលបានទេព្រោះហេតុដែលថាបញ្ចូលមិនបានសុំមិនបានទៅបានព្រះអង្គសម្ដែងក្នុងបិដកលេខ39ហ្នឹងត្រង់ទំព័រ65ហ្នឹងព្រះអង្គថាជនណាដែលចង់បានសុខគឺសទ្ធាមួយសិលមួយប្រសាទតៈមួយនិងធម្មទេសនាមួយជននោះរមែងបានសុខហើយប្រជុំចុះក្នុងព្រហ្មចារ្យធម៌អស់កាលសំគួរសទ្ធាមិនទៅញោមសទ្ធាជ្រះថ្លាអញ្ចឹងមែនទៅអត់ទេសទ្ធាជឿជឿជឿអីជឿកម្មផលហើយកម្មផលមិនបានជឿជឿកម្មផលខ្លួនយើងណាញោមណាជឿកម្មផលខ្លួនយើងអ្នកមានសទ្ធាអ្នកនឹងអត់សូវឆោតទេញោមចំណាំមកអ្នកណាមានសទ្ធាពិតប្រកបអ្នកនឹងអត់ល្ងង់ទេហើយអ្នកណាមានសទ្ធាពិតប្រកបអត់សូវចាញ់បោកគេទេយើងសោកណាស់ជាឆោតឆោតនឹងមកវិសទ្ធានឹងវរៈពេកសទ្ធានឹងខ្ជិលពេកសទ្ធានឹងស្ដើងស្ដើងជាឆោតឆោតដល់មិនទៅវត្តថ្វាយអង្គមលោកថ្វាយអង្គមអត់បានដោះស្បែកជើងដឹងបាបឲ្យបុណ្យឯងអានោះស្អីឆោតឆោតតែយកឆោតទេឆោតដាក់បាតលោកស្អីច្រឡំយកស្លាបព្រាទៅគោះបាតលោកបានបុណ្យទេនេះគុណឆោតទៀតស្អីឆោតដែរឆោតឆោតឆោតដែរក៏ឆោតដែរទៅរកបាតលោកទៅរកបាតលោកស្ដាប់ប្រសងលោកមុនដើរមកស្អីជន់សមោលលោកទេជោប៉ោរត់យោនេះគុណកណាជន់សមោលលោកបាបទេនេះគុណឆោតទៀតស្មារតីញោមឆោតទៀតដែរឆោតឆោតឆោតទៀតដែរក៏ឆោតទៀតដែរ
ចុះកណាធ្វើបន់បច្ច័យមុនមុនលោកមកបាន3អង្គហើយសិនលោកនេនបានបន់ទេដេកូនអាត្មាតែឆោតទៀតហើយឆោតទៀតហើយអញ្ចឹងបើមានសទ្ធាអត់ឆោតទេលើឯងឯងឈប់ឆោតដែរជឿកម្មផលមួយទៀតនេះតូចចិត្តខ្លួនឯងរៀនជាមួយគ្នាគ្រូជាមួយគ្នាស្អាប់តែគេមានប្តីមានប្រពន្ធនោះគេសុខគេមិនដែលឆ្លោះគ្នាចោះអញ្ញាយមានប្តីគេដែរមានប្រពន្ធគេដែរស្រាប់ប្រការហើយមកឮតែឆ្លោះគ្នាមួយឆ្នាំដំបូងមិនសូវអីដល់3 4ឆ្នាំក្រោយមកឆ្លោះតែគ្នាតោះតែគ្នាហើយអត់មានគេទេអានោះមានឯងក្រតាប់ចាប់ដើមតូចចិត្តអាហ្នឹងមកពីអត់មានសទ្ធាឆោតអត់ជឿកម្មផលខ្លួនឯងឲ្យច្បាស់មែនមែននេះញោមតែបើយើងមានកម្មផលខ្លួនឯងច្បាស់ណាអ្នកណាធ្វើដល់នឹងបានអ្នកណាហូបដល់នឹងឆ្អែតអ្នកខ្លះដល់អត់សទ្ធាមែនទែនទៅចងកសម្លាប់ខ្លួនឯងហើយយើងអត់សទ្ធាយើងអ្នកមានសទ្ធាសិអ្នកចូលវត្តនៅសិអ្នកមានសទ្ធាមែនទេអ្នកអត់ចូលវត្តក៏គេមានសទ្ធាដែរគេយកកម្មផលមកពិចារណាចិត្តគេថាបានមានសទ្ធាជ្រះថ្លាចូលបន់ប្រមាណ5000រៀលនេះសទ្ធាទេតែអានឹងសទ្ធាប៉ុន្តែមិនមែនយកពាក្យសទ្ធាហ្នឹងត្រូវតែប្រើនៅក្នុងវត្តចឹងទេសទ្ធាប្រើគ្រប់ពេលវេលាមានសទ្ធាចេះពិចារណាកម្មផលអត់ទោចចិត្តខ្លួនឯងឈឺច្រើនពេកពិចារណាអញមិនក៏ឈឺពេកណោះចង់ស្ាយកាលមុនដឹងសម្រាប់កាច់បំបាក់ជើងនៅណាខ្លះទេបានក្បាលជង្គង់ឯងឈឺរថ្នាក់នៅឃើញទេអកាលពីមុនដឹងធ្វើបាបគេអីមិនបានតិចឈឺនេះតិចឈឺដោះអានឹងពិចារណាអញ្ចឹងឯសទ្ធាសម្រាប់ពិចារណាអញ្ចឹងលឿនញ៉ែនេះស្មានតាមពិតចង់ទេវែងប៉ុន្តែពេលខ្លីស្មាននិយាយឲ្យខ្លីអញ្ចឹងទៅសទ្ធាមួយគឺជឿកម្មផលឲ្យបុគ្គលមានសទ្ធាអត់ងាយណាគេបោកទេរាល់ថ្ងៃនឹងតិចតិចគេបោកតិចតិចគេបោកបោកបោករឿងអីបោកឲ្យរឿងអ្នកដែលអត់ទាន់មានសទ្ធាហ្នឹងឆោតឆោតហ្នឹងបោកព្រះសន្ធិដ្ឋទៅទៅជួព្រះសន្ធិដ្ឋទៅព្រះសាអាមន្ត្រីទៅជួព្រះសាអាមន្ត្រីទៅគ្រូណាប្រកែកទៅគ្រូហ្នឹងទៅដាក់ទឹកសុទ្ធមកមកដបមកដបមកស្រក់ទឹកសុទ្ធតែមកឲ្យកូនឲ្យចៅផឹកទៅជាឈឺចកេះឈឺចកងហ្នឹងទៅឆោតដែរសិតតែឆោតដែរណាញោមណាចឹងបកុលមានសទ្ធាច្រើនអត់ឆោតទេឮទេញាតញោមឮដែរហ្នឹងហូតឮតិចទៅថ្ងៃក៏ពោះហើយបាយក៏មិនទាន់ទេហូតឮទៅទី2សិលសិលយ៉ាងម៉េចបាននាំមកសុខថាសិលនេះសិលប្រែតែតិចញោមសិលប្រែតែខ្សែមខ្សានសិលប្រែថាជាហេតុនាំមកនៅសេចក្តីសុខមកឲ្យសិលប្រែថាកំចាត់បងនៅទោសទាំងឡាយទាំងពួងសេរដ្ឋោសីវត្ថោសីតលដ្ឋោសេសេសីសថោនោះសិលមួយទៀតសិលថាសីលេណសកតង្យន្តេសត្វទាំងឡាយទៅកាន់សុគតិក៏ព្រោះសិលសីលេណភោគសម្បទាសត្វទាំងឡាយបានទៅភោគសម្បត្តិក៏ព្រោះសិលសីលេណនិព្វានង្យន្តេសត្វទាំងឡាយទៅនិព្វានក៏ព្រោះសិលឃើញទេញាតិញោមញាតិញោមញាតិញោមអូមកជួហ៎ហេបាយហ៎បើកំអាលចប់តែឥឡូវហ៎ញោមបើមើលម៉ោងសិនណាចិត្តចប់ហើយបើនៅ5នាទីទៀតទេអញ្ចឹងសិលគឺជាហេតុនាំមកនៅសេចក្តីសុខមិនបៀតបៀនគេមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមមិនពោលពាក្យកុហកមិនសែបគ្រឿងស្រវឹងសុខទេប៉ុណ្្នឹងញាតិញោមសុខទេសុខហើយ
តើសពហើយទី3គឺប្រាសាទតាជ្រះថ្លាជ្រះគឺអត់មានប្រឡាក់ថ្លាអត់មានល្អខ្ញុំជ្រះគ្មានប្រឡាក់ទេមកនេះអត់មានប្រឡាក់មិនទិលអីទេខ្ញុំហីគ្មាននៅកំណាញ់គ្មាននៅស្វិតស្វាយគ្មានបដចាប់កំហុសលោកងាប់ហ្នឹងមើលលោកលោកមួយនោះតូចនោះឆានឆាននោះធ្លាក់បាយពីមាត់ងាប់ឯចណាស់ហ្នឹងប៉ណ្ណឹងម៉ែឪចេះឲ្យលោកមកបួសជំងឺយកអីអាហ្នឹងសែសយ៉ាប់ទេណាញោមអាហ្នឹងបរាំងថាយ៉ាប់អរដ្ឋាអធិបើហ្នឹងឯសែយ៉ាប់ងាប់មើលលោកពុតបោសាត់មកមកកណោអង្គស្រីឯមកកណោឲ្យថាខ្វះខ្វះងាប់ហើយអង្គម្លឹងហ្នឹងយកទៅណាអស់ទៅលោកស៊ីមិនក្រាន់ហ្នឹងអាហ្នឹងសែយ៉ាប់ហែយ៉ាប់វិញញោមយ៉ាប់ហ៎អីលឺតែកំសត់ណាវត្តប្រាសាទនាងខ្មៅគ្មានអីឆាន់ទេពិបាកណាដល់ឡំមនុស្សណែនវត្តថាមកចំបនចម្រើនបជនគេឈប់អស់ណែនម្សិលមិញព្រមមកស្អីនឹងព្រមមកទៀតមកមិនដឹងមិនដឹងមកកំសត់ស្លោផលិតញោមតែញោមណាញោមចឹងថ្ងៃនេះគេឈប់មកប្រទេសហ្នឹងបនចម្រើនបជនសម្ដេចម៉ែមិនចឹងឯងញោមហ៎នៅថ្ងៃនេះចម្រើនបុជនណាគេមិនឈប់ហើយដល់ឈប់ញោមតាអើបើកូនឯងអត់ទៅរោងចក្រឯងទៅវត្តប្រាសាទនាងខ្មៅអញទេប្រាប់លោកប៉ាឡោហើយហើយទីម្សិលមិញសើប្រាប់កណាបានប៉ណេះឡានណាដឹកគុណហើយកណាបានប៉ណេះដឹកគុណតើនៅបើអត់នៅអត់ទៅហីមកដាក់ឲ្យលោកកំណត់អត់ត្រូវទៅចឹងបានទៅបើនៅបានទៅប៉ណេះដល់ពេលមកជន់ចំថ្ងៃហ្នឹងសាប់ខូនសំភារៈអង្គក៏ច្រើនដូចគេដែរងប់អញស្មានតែក្រអង្គម្លឹងលោកឲ្យលោកហូយអស់សធាលីងអញលោកវត្តឯងនោះអត់អីស៊ីផងលោកវត្តនេះច្រើនមែនបើសបូអញអស់ហើយអស់សធាឯងហ្នឹងឯងមិនមែនជ្រះទេប្រឡាក់ទេញោមប្រឡាក់អីនោះប្រឡាក់នៅមច្ឆរិយៈសេចក្តីកំណាញ់នឹងវានៅមានមែនមែនទេញោមអានឹងប្រឡាក់ឯងប្រឡាក់មួយទៀតប្រឡាក់អកុសលចិត្តហ្នឹងចិត្តវាមិនតាន់ជ្រះថ្លាណាញោមចិត្តវាមិនតាន់ជ្រះអស់នោះហើយដល់ពេលថ្លាថ្លាគ្មានលោភៈគ្មានតោសៈគ្មានមោហៈគេហៅថាចិត្តនោះគឺចិត្តថ្លាស្អាតយល់យល់ទៀតញោមយល់ឡើងចិត្តដល់មកឯងមួយទៀតទី4ធម្មទេសនាការឃើញធម៌ឃើញធម៌គឺឃើញសេចក្តីសុខរបស់ធម៌ដែលកើតចេញពីការបដិបត្តិរបស់ព្រះសធម្មធម្មោវេរកតិធម្មចារីធម្មោសច្ចណោសុខមាវហាតិអេសានិសង្សោធម្មេសច្ចណេនតុកតង្កេចតិធម្មចារីជនណាប្រព្រឹត្តធម៌ព្រះធម៌រមែងនាំសេចក្តីសុខនោះមកឲ្យអានិសង្សអ្នកប្រព្រឹត្តធម៌ហ្នឹងគឺរមែងមិនធ្លាក់ទៅកាន់ទុគតិឡើយនេះគឺការឃើញធម៌អញ្ចឹងបានបានសំដាយដល់មនាលពិខុទាំងឡាយបុគ្គលណាមួយបដិបត្តិនៅសិលផងនៅសទ្ធាផងជ្រះថ្លាផងហើយជាអ្នកដែលឃើញនៅធម៌ដល់ប្រសាផងបុគ្គលនោះរមែងបាននៅសេចក្តីសុខហើយប្រមូលប្រជុំចុះនៅធម្មចក្រនៅព្រហ្មចារ្យធម៌អស់កាលសំគួរសូមអនុមោទនានឹង30នាទីល្មមប៉ុណ្ណឹងចុះញោមចប់មកទេរៀងញាប់ទេដោយសារធម៌វាច្រើនណាញោមចាំថ្ងៃក្រោយមកទៀតមកទេអស់ទៀតទៅតាក់មួយទៀតនឹងបច្ច័យបុជាបធរទេសនាមានចំនួន483,700រៀលហើយសូមប្រគេនព្រះអង្គព្រំជាបច្ច័យ4ណាចំនួន40,000រៀលសល់443,700រៀល
សូមទុកដាក់ធ្វើចង្ហាន់ប្រសង់ស្អាតស្អាតទៀតពេលអត់ញាតញោមមកសូមបានប្រយោជន៍បានសេចក្តីសុខដល់ញោមញាតទាំងអស់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ចឹងសង្ឃពេលអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវាំងទេវាគន់ថ្វានិវេតយងសាពេលោកម្មហេយេជីវន្តាហារហេតកាញញកសលង្សាពេលផន្តមេមេចេតសាទេតាអើយអើយតាម្តេចមិនព្រមចាស់ភ្នែកមើលមិនច្បាស់ខំប្រឹងធ្វើអីហឺហាសប្បាយចាយប្រាក់រាល់ថ្ងៃខ្សែកខ្សែដៃធ្វើខ្លួនម្លេះតាថ្មិញបាក់សក់ស្កូវសប្រងព្រាតតានៅតែឆ្លៀតដើរផឹកសូរាវត្តវាមិនចូលប្រឹងចូលតែបាមិនរកធោអាតាមិនចង់ចាស់ស្លៀកខោខោប៊យអាវរឹបកាច់រៀងតាខំស្រែកច្រៀងសំលេងមិនច្បាស់ខារ៉ាអូខេច្រៀងសប្បាយណាស់តាអើយតាចាស់តែចិត្តនៅក្មេងមានកូនមានចៅក្រមុំកំឡោះមានដន្លងខ្លះតាគិតតែលេងតាអើយអើយតាចង់កើតជាក្មេងតាធ្វើអ្នកលេងឲ្យយាយចុកចាំយាយថាណែណែតាវាអើយតាឯងចាស់ហើយចិត្តដល់ពេលស្លាប់អាយុចិត្តជាងតាធ្វើតែបាបប្រយ័ត្នដណ្ដាបបាបរឹតកណាយាយប្រាប់យាយថាតាខឹងយាយណាស់មកថាអញចាស់មិនមើលកាយយ៉ាកំឡាំងអញពេញរៀងអញសង្ហាកុំហៅអញតាអញមិនចាស់ទេសក់អញវាស្កូវគឺស្កូវប្រលឹងវាស្កូវយ៉ាងនឹងគឺស្កូវខុសគេកុំយល់ច្រឡំមិនមែនចាស់ទេស្កូវអញខុសគេយាយឯងគួរដឹងតែងថ្នាំមកលាបខ្មៅរលោងស្អាតខាត់ស្បែកសព្រាតស្រស់ល្អផ្លឹងកំឡាំងពេញខ្លួនមៀតអញរឹងប៉ឹងបើស្រស់ម្លឹងម្លឹងស្រីណាមិនស្ម័គ្រតែងខ្លួនតែងកាយស្រស់ស្រាយភ្លាមមនុស្សម្នាមិនស្ងៀមតាមមើលប្រជាយាយឯងចាំមើលស្រីស្រីតាមស្ម័គ្រក្រមុំលើកដាក់ថ្នាក់ថ្នមលោមស្នេហ៍យាយឯងឃើញហើយច្បាស់ជារន្ធត់ភ្លេចភ្លាំងតក់ស្លុតអត់អញនៅក្បែររត់ចុះរត់ឡើងដូចមាន់អត់មេចេះស្ដីចេះជេរដាច់សិលមិនខានយាយឯងកាន់សិលអញ្ជើញកាន់ចុះយាយយកសិលនោះទៅអោបស្រោបប្រាណមិនបាច់ស៊ីបាយស៊ីសិលក៏បានយាយអើយភ្ញាក់ប្រាណឈប់កាន់សិលទៅមើលអញឯនេះសបាយក្រៃលែងញាក់តាមបទភ្លេងផឹកបៀស្រាពៅដើររាំដើរច្រៀងទាន់សម័យទៅសង្គមឥឡូវអស់ក្តីវិបត្តិស្ដាប់លោកទេសនាតើបានការអីស្ដាប់ចម្រៀងថ្មីបន្ធូរដួងចិត្តសេចក្តីសោកសៅឥតមាននៅចិត្តទុក្ខរត់ចេញបាត់សុខរត់ចូលមកបើគិតបែបនេះសយធំមិនខាន
តាច្បាស់ខកប្រានកើតក្តីវិយោគមិច្ឆាទិដ្ឋិដ៏សែនស្មោករោគច្បាស់ជាទុក្ខសោកពេលស្លាប់មកដល់